មិនញ៉ាំទឹកដូងបែរទៅជាឈឺកាពះចាអ្នកគ្រូសៃពៅថាញ៉ាំដូងល្អតែដល់ពេលញ៉ាំហើយទៅឈឺកាពះទៅវិញអញ្ចឹងថ្ងៃនេះវេទិកាអំពីទឹកដូងមកទៀតហើយឆ្លើយសំណួរផ្ដល់ចម្លើយហេតុអ្វីបានជាញ៉ាំទឹកដូងហើយដើម្បីជួយតម្រង់នោមបែបជាធ្វើទុកកាពះទៅវិញតើគួរឈប់ឬក៏ត្រូវញ៉ាំបន្តហើយញ៉ាំរបៀបណាមូលហេតុដែលយើងញ៉ាំឲ្យឈឺកាពះហ្នឹងទោះបីទឹកដូងវាមានអត្ថប្រយោជន៍តែក៏វាមានជាតិអាស៊ីតបន្តិចបន្តួចនៅក្នុងនឹងដែរនិងមានសារជាតិហ្គាសពីធម្មជាតិនៅពេលដែលបងប្អូនញ៉ាំដើម្បីជួយបញ្ហារលាកតម្រង់នោមហើយទៅញ៉ាំទឹកដូងទាំងពោះទទេឬក៏យើងអត់ទាន់ញ៉ាំអីសោះពោះទទេហើយញ៉ាំច្រើនពេកទៀតចាវានឹងនាំឲ្យទៅរំញយស្រទាប់កាពះហើយវាបណ្ដាលឲ្យហើមពោះហើយវាធ្វើឲ្យយើងនឹងចុកពោះតែម្ដងអញ្ចឹងបងប្អូនណាមានបទពិសោធន៍ញ៉ាំទឹកដូងហើយចុកពោះទៅមើលកន្លែងនឹងឡើងវិញទី2គឺទំនាក់ទំនងរវាងតម្រង់នោមនិងកាពះនៅពេលដែលរាងកាយយើងមានបញ្ហារលាកតម្រង់នោមប្រព័ន្ធរាងកាយនិងតុល្យភាពជាតិរ៉ែនៅក្នុងខ្លួនអាចនឹងចុះខ្សោយអញ្ចឹងការញ៉ាំទឹកដូងដែលត្រជាក់ខ្លាំងនឹងធ្វើឲ្យសាច់ដុំក្នុងពោះកន្ត្រាក់ខ្លាំងហើយធ្វើឲ្យអ្នកមានអារម្មណ៍ថាឈឺកាពះភ្លាមភ្លាមបន្ទាប់ពីយើងនឹងញ៉ាំរួចតែម្ដងចំណុចទី3វិធីញ៉ាំដែលត្រូវបច្ចេកទេសល្អបងប្អូនប្រសិនបើចង់បានអត្ថប្រយោជន៍តម្រង់មុំផងការពារកាពះផងបងប្អូនគួរធ្វើវិធីនេះទី1កុំញ៉ាំពេលដែលពោះទទេគួរញ៉ាំពេលដែលញ៉ាំបាយរួចប្រហែលជា1ម៉ោងចំណុចទី2កុំញ៉ាំទឹកដូងក្លាសេត្រជាក់ខ្លាំងពេកគួរញ៉ាំទឹកដូងដែលមានសីតុណ្ហភាពធម្មតាចាចំណុចទី3កម្រិតនៃការញ៉ាំកុំញ៉ាំច្រើនដបក្នុងពេលតែមួយគឺញ៉ាំតែមួយផ្លែឬក៏មួយកែវបានហើយបងប្អូនខ្លះគាត់ញ៉ាំយកមែនតើហ្មងអញ្ចឹងចំណាំបងប្អូនអរគ្នាប្រសិនបើបងប្អូនញ៉ាំតាមវិធីខាងលើហើយនៅតែមានអាការៈឈឺកាពះឬក៏ក្អួតឬក៏អត់ស្រួលខ្លួនហើមពោះតឹងពោះអីហ្នឹងគួរតែផ្អាកសិននិងទៅពិនិត្យជាមួយគ្រូពេទ្យសិនព្រោះវាជាអាការៈនៃការឈឺកាពះរ៉ាំរ៉ៃឬក៏ប្រតិកម្មចាជាមួយនឹងជាតិរ៉ែនៅក្នុងទឹកដូងផងដែរចាបងប្អូនណាខ្លះដែលមានបទពិសោធន៍ញ៉ាំដូងហើយឈឺពោះហើមពោះបាក់ពោះភើឆ្អល់ចុកចុងដង្ហើមបងប្អូនអាច comment ប្រាប់អ្នកគ្រូពីអាការៈរបស់បងប្អូនទាំងអស់គ្នាបានហើយបងប្អូនក៏អាចចូលរួមចែករំលែកបទពិសោធន៍ផងដែរហើយថ្ងៃនេះមិនមែនមើលប្រយ៉ងទេសំណួរបងប្អូនច្រើនខ្លាំងមែនតើដែលអ្នកគ្រូសេពៅយកមកឆ្លើយតបអញ្ចឹងអរគុណបងប្អូនដែលសួរខ្ញុំជុំវិញពីបញ្ហាទឹកដូងហើយបើចង់សួរពីបញ្ហានានាទាក់ទងនឹងបញ្ហាសុខភាពផ្សារភ្ជាប់មួយចំណីអាហារ OK អាចសួរបាននៅក្នុង page វេត្រានេះខ្ញុំនឹងព្យាយាមបង្កើត content ល្អៗជូនទៅកាន់បងប្អូនអរគ្នាអរគុណបងប្អូន។